ប៉ុន្តែបងប្អូនចង់ទស្សនានៅរឿងទឹកដីសម្ពពលវិញ្ញាណពេញចូលទៅកាន់ website របស់ខ្ញុំ movie4k8.com មកជួយ like page channel kidgamer ម្នាក់មួយផងខ្ញុំដាក់ link នៅខាងក្រោម video បាទសួស្តីអ្នកបងប្អូនយើងត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងភាគទី161នៃរឿងទឹកដីសម្ពពលវិញ្ញាណបន្តទៀតក្នុង part ទី1អញ្ចឹងខាងសាននឹកឃើញពីការប្រយុទ្ធគ្នានៅក្នុងភាគ160ហ្នឹងអញ្ចឹងភាគ160ការវាយគ្នារបស់ខាងសានកាត់មកដល់ភាគនេះបាទអញ្ចឹងពេលនោះគឺខាងសានបានប្រើបាត់ដៃកុចកករបស់ខ្លួននឹងចាប់ក្បាលមេចចបំបោកទៅនឹងដីបាទតែពេលនោះឃើញថាកម្លាំងរបស់មេចចនោះហាក់បីដូចជាខ្លាំងក្លាជាងធម្មតាទៀតបន្ទាប់ពីវាប្រើ skill recover បាទរួចហើយវាក៏បានយកក្បាលរបស់វានឹងជុលថាងសានយ៉ាងកំរោលធ្វើឲ្យថាងសាននឹងខ្ទាតទៅក្រោយឆ្ងាយមែនទែនបាទអញ្ចឹងខ្ទេចទៀស4 10ខ្នងហើយតែថាងសានដូចជាមិនទាន់អីនៅឡើយទេបាទអានេះគ្រាន់តែការប្រយុទ្ធគ្នាស្រាលស្រាលហ្នឹងណាបាទចំណែកប៉ៃមកបៃវិញឃើញថាត្រូវហ្វូងចចកជាច្រើននឹងចូលទៅវាបហាខ្លួនហើយប៉ៃមកបៃមានតែម្នាក់ឯងបាទតែទោះជាយ៉ាងណាក៏ដោយប៉ៃមកបៃបានប្រើកណ្ដាប់ដៃខ្លាសររបស់គាត់នឹងវាទៅលើហ្វូងចចកទាំងអស់នោះបាទហើយក៏ចេញនៅឆ្អឹងព្រលឹងដើម្បីជាជំនួយដល់មួយដៃធ្វើឲ្យចចក2ក្បាលខ្ទាតប៉ោងយ៉ាងឆ្ងាយបាទពិតជាសាហាវព្រៃផ្សៃមែនហើយចំណែកថាងសាននេះកំពុងតែតុបតលជាមួយនឹងអាមេចចកកម្លាំងរបស់វាខ្លាំងដូចជាក្របីអញ្ចឹងបាទខ្លាំងមែនទែនហើយថាងសានបានប្រើវ៉ប្រាគីវដើម្បីចាប់ទាញវាចេញពីគាត់ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយកម្លាំងរបស់ចចកនេះខ្លាំងខ្លាមែនទែនសូម្បីតែវ៉ប្រាគីវរបស់ថាងសាននឹងមិនអាចធ្វើអ្វីវាបានរហូតដល់វាបំបែកនៅវ៉ប្រាគីវរបស់ថាងសានឲ្យដាច់ទីថាងសានក៏បញ្ញាបញ្ញារត់គេចពីក្រញាំរបស់វាបាទតែមិនដូច្នេះអាចនឹងខ្ទេចខ្ទីរាងកាយរួចហើយបន្ទាប់ពីវាវាយថាងសានឡើងរត់ផាក្រញាំរួចវាក៏បញ្ចេញនៅកម្លាំងរបស់វាដើម្បីសត្រូវនឹងខ្លាចហ្នឹងបាទក៏ប៉ុន្តែថាងសានមិនញញើតនោះឡើយបាទនេះគ្រាន់តែជាការអាចនិយាយថាស្ទាបតុងរបស់ថាងសាននោះទេពេលហ្នឹងថាងសានក៏បានត្រូវផ្ទះនឹងសង្កត់បាត់ទៅហើយយើងមកមើលប៉ៃមបៃបន្តទៀតប៉ៃមបៃបានវាយអាកូនទៅចោលផ្សេងទៀតនឹងឲ្យរងរបួសអញ្ចឹងដោយសារតែពួកនេះវាច្រើនខ្លាំងពេកហើយថាងប៉ៃមបៃមិនអាចសម្លាប់ម្ដងមួយមួយបានទេដូច្នេះគាត់ក៏បានប្រើកណ្ដាប់ដៃច្រើនរបស់គាត់នឹងវាយសរុបតែម្ដងក៏ធ្វើឲ្យហ្វុងចោលទាំងអស់ហ្នឹងងាប់ព្រមគ្នាបាទអញ្ចឹងមួយដៃអាចសម្លាប់100បាទកន្លែងហ្នឹងគឺខ្ញុំដាក់វីដេអូបន្តិចហើយដាក់រូបភាពបន្តិចអញ្ចឹងទៅវារៀងទៅមុខទៅក្រោយបន្តិចខ្ញុំអធិស្ឋានផងបាទហើយកន្លែងហ្នឹងដំបូងខ្ញុំគិតថាពួកហ្វុងចចកហ្នឹងបានងាប់បាត់ទៅហើយតែផ្ទុយទៅវិញគឺវារស់ឡើងវិញម្ដងទៀតអញ្ចឹងទៅក៏ធ្វើឲ្យប៉ៃមបៃហ្នឹងភ័យកាន់តែខ្លាំងព្រោះថាមិនដឹងថាត្រូវសម្លាប់វាយ៉ាងណាទេបើនៅពេលដែលវាងាប់ហើយក៏វារស់ឡើងវិញងាប់ហើយរស់ឡើងវិញអញ្ចឹងអាចនិយាយថាវាជីវិតអមតៈអ្នកនរអង្គនេះហើយពួកចចកបែបនេះទាល់តែថាងសានទៅបានចាត់ការបានតែយើងមកមើលថាងសានរបស់យើងនៅពេលដែលងើបពីផ្ទះសង្កត់ទៅលើគាត់ហើយនឹងគាត់បានប្រើលំពេញ skill ទី5របស់គាត់នឹងគប់មកលើមេចចកនឹងក៏ប៉ុន្តែអាចចចកនឹងវាបានយកក្បាលវបៀនឹងទៅជុលជាមួយនឹងលំពេញរបស់ថាងសានខ្ទាតទៅក្រោយទៀតយីក៏ខ្លាំងខ្លាំងវារឹងមិនត្រឹមតែកម្លាំងខ្លាំងឯងក្បាលក៏រឹងទៀតហើយថាងសានក៏បញ្ញាប់ហក់ចូលពីថាហក់ទៅមុខដើម្បីចាប់លំពេញរបស់ខ្លួនកុំឲ្យវាខ្ទាតទៅណាបាទរួចហើយគាត់ក៏បានសម្រុកទៅមុខម្ដងទៀតហក់ទៅចាក់ចចកនោះតែម្ដងក៏ប៉ុន្តែចចកនោះវាចាប់នៅលំពេញរបស់ថាងសានជាប់តែថាងសានបានតោងជាមួយនឹងលំពេញនោះរួចហើយវាបានបង្វិលលំពេញនោះដូចជាកម្លាំងខ្យល់ព្យុះកំពុងតែវិលជាងវិលជក់មែនទែនហើយថាងសានក៏វិលទៅតាមនោះដែររួចហើយវាក៏ក្រវ៉ាត់ថាងសានទៅឆ្ងាយបាត់ទៅបាទអញ្ចឹងថាងសានកន្លែងហ្នឹងគឺរងរបួសធ្ងន់ធ្ងរមែនទែននៅពេលដែលត្រូវវាបង្វិលយ៉ាងឆ្ងាយបែបនេះអញ្ចឹងបុកនឹងចិញ្ចៀងហើយថាងសានដូចជាក្រមក្នុងហើយបាទតែអត់មានបាក់បាយឆ្អឹងអីទេហើយថាងសានឃើញថាអាកម៉ាភ័យនឹងឆាងយ៉ាងហ្នឹងកំពុងតែត្រូវពួកចចកនឹងវាបហាហើយគាត់នៅឆ្ងាយទៀតមិនដឹងថាធ្វើយ៉ាងម៉េចអាចជួយបានដូច្នេះក៏សម្រេចចិត្តប្រើ skill មួយទៀតជា skill សាហាវមែនទែន skill ហ្នឹងគឺជា skill ឡើង level របស់គាត់គាត់បានហក់ឡើងទៅលើមេឃរួចហើយប្រើភ្នែកបេសាយស្វាយរបស់គាត់គឺ level ខ្ពស់មែនទែនគឺអាចបញ្ឈប់នៅចលនារបស់ចចកទាំងអស់នោះបានបាទអញ្ចឹងវាមិនអាចធ្វើអ្វីគ្នារបស់ថាងសានបាននោះទេបន្ទាប់មក
ទៀតគាត់ក៏បានបញ្ចេញនៅ skill មួយទៀតគឺជា skill អាវុធសម្ងាត់របស់ថាំងសានការវគ្គមុនគឺ level ទៀតទេតែ level 1 level 2ទេឥឡូវគឺកើនដល់ level 4នេះអ្នកនរគ្នាហើយថាំងសានអាចបញ្ចេញនៅបាតដៃព្រះជាច្រើនបាទអញ្ចឹង skill មួយនេះមានឈ្មោះថា1000មួយយប់បាទអញ្ចឹងក្បត់ដែលថាំងសានបញ្ចេញវាបង្ហាញទៅលើសត្រូវគឺវាមិនចេះចប់នោះទេហើយក៏អាចបញ្ជាចលនារបស់វាអាចហោះទៅហោះមកបានទៀតហើយក៏បានចាក់ទម្លុះរាងកាយរបស់បិសាចចោទាំងអស់នោះឲ្យស្លាប់ភ្លាមភ្លាមអញ្ចឹងទោះបីជាវាមានជីវិត1000ក៏មិនអាចទប់ទល់ជាមួយនឹងកបិតនេះបានដែរហើយមួយទៀតទោះបីជាសត្រូវនឹងល្បឿនលឿនប៉ុណ្ណាហើយចង់រត់គេចក៏មិនអាចគេចពីអាវុធសម្ងាត់នេះបាននោះទេបាទយើងមើលតែបាតដៃព្រះរបស់ថាំងសាននៅខាងក្រោយទៅក៏ដឹងហើយហើយកបិតដែលថាំងសានគប់មិនមែនមួយនោះទេមួយអាចវិលចុះវិលឡើងរាប់ពាន់ដងចុះតម្រាំតែកបិតច្រើនម្លឹងសួរថាសត្រូវអាចគេចបានយ៉ាងដូចម្ដេចបាទអញ្ចឹងទោះបីជាហ្វូងចចកនឹងមានច្រើនក៏ត្រូវថាំងសាននឹងសម្លាប់បានទាំងអស់ក្នុងរយៈពេលតែមួយបាទអញ្ចឹងបន្ទាប់ពីថាំងសានសម្លាប់ពួកកូនចចកឲ្យស្លាប់អស់ទៅនៅសល់អាមេវាទៀតអាកូនចៅនោះអត់ទាន់ងាប់ទេដោយសារតែមេវានៅរស់នៅឡើយថាំងសានបានដើរទៅជិតមេវាដូចជាមានកំឡុំខ្លាំងមែនទែនហើយក៏មានអារម្មណ៍ថាដូចជាសាហាវមែនទែនថាំងសានហើយប្រើកូនកបិតនឹងបាញ់តម្រង់ទៅចំកដាលក្បាលវាបានអញ្ចឹងត្រឹមតែមួយកូនកបិតទូចមួយបាទធ្វើឲ្យអាមេវាផ្លោងខ្ទាតទៅក្រោយយ៉ាងខ្លាំងដូចជាគ្រាប់មីស៊ីលបាញ់ផ្លោងអញ្ចឹងដែរបាទអញ្ចឹងអា skill ទី4នៃអាវុធសម្ងាត់របស់ថាំងសាននឹងពិតជាសាហាវព្រៃផ្សៃមែនទែនអញ្ចឹងអ្នកនរគ្នាគិតថាអាមេចចកនឹងវាងាប់បាត់ហើយនៅបាទនៅទេដោយសារអីដោយសារអានេះអាចនិយាយថាគ្រាន់តែធ្វើឲ្យវានឹងរងរបួសខ្លាំងក៏ប៉ុន្តែមិនទាន់បាត់បង់ជីវិតហើយកូនចៅដតីទៀតនឹងដោយសារតែចលនាកបិតនោះវាហោះទៅហោះមកច្រើនដងពេករាងកាយទាំងមូលសឹងតែដាច់រលេះអស់ហើយវាមិនអាចតស៊ូបញ្ចុះជាមួយថាំងសានបានទេរួចហើយថាំងសានក៏បានចូលទៅបញ្ញាប់អាចាត់ការអាមេចចោដាក់មួយចង្កងឡើងទៅលើមេឃឲ្យបាយបាយជួយថែមបានបាយបាយបានកាច់បំបាក់កអាមេចចោយ៉ាងព្រៃផ្សៃបំផុត